ស្ដេចត្រាញ់អចលនទ្រព្យខ្លះជានាយករដ្ឋមន្ត្រីថៃ Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទុនផ្ដើមសបៃជាមួយរសជាតិនិងគុណភាពក្រោយមានការជាប់គាំងក្នុងការស្វែងរកនាយករដ្ឋមន្ត្រីថៃថ្មីប្រមាណ100ថ្ងៃមកនេះទីបំផុតសភាថៃបានសម្រេចបោះឆ្នោតជ្រើសយកលោកស្រីថាថាវិសិនបេក្ខជនតំណាងឲ្យគណៈបកភឿថៃជានាយករដ្ឋមន្ត្រីលើកទី30ជាផ្លូវការហើយមុនប្រឡូកលើឆាកនយោបាយរដ្ឋមន្ត្រីថៃរូបនេះគឺជាស្ដេចតាំងអចលនទ្រព្យប្រចាំប្រទេសមួយរូបនិងមានឈាមជ័រជាអ្នកធុរកិច្ចថែមទៀតផងតើនាយករដ្ឋមន្ត្រីថៃលើកទី30រូបនេះធ្លាប់មានប្រវត្តិបែបណាខ្លះលោកស្រេតថាកាលនៅឆ្នាំ1963នៅបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកវិស្វកម្មស៊ីវិលពីសាកលវិទ្យាល័យកំពូលប្រចាំប្រទេសថៃគឺសាកលវិទ្យាល័យជូឡាឡង្កោននិងបន្តដល់ថ្នាក់អនុបណ្ឌិតផ្នែកធុរកិច្ចពីសាកលវិទ្យាល័យ Claremont Graduate School នៅសហរដ្ឋអាមេរិកថែមទៀតផងក្រោយបញ្ចប់ការសិក្សាលោកបានប្រឡូកនៅក្នុងវិស័យការងារដំបូងជាជំនួយការអ្នកគ្រប់គ្រងនៅក្រុមហ៊ុន Procter & Gamble នៅក្នុងឆ្នាំ1986មុនក្លាយជាសហស្ថាបនិកក្រុមហ៊ុន Sun Siri នៅឆ្នាំ1998ដែលក្រោយមកក្លាយជាក្រុមហ៊ុនអចលនទ្រព្យធំបំផុតមួយប្រចាំប្រទេសថៃអំឡុងពេលធ្វើការនៅ Sun Siri លោករ៉ាប់រងទូនីទីលើផ្នែករៀបចំយុទ្ធសាស្ត្រគ្រប់គ្រងនិងការជំរុញអាជីវកម្មហើយស្ថិតក្រោមការគ្រប់គ្រងរបស់លោកក្រុមហ៊ុនបានបង្កើតគម្រោងរំលោភឋានច្រើនជាង400ដែលផ្ដល់នូវការរស់នៅប្រកបដោយគុណភាពជូនប្រជាពលរដ្ឋច្រើនជាង300,000គ្រួសារនៅប្រទេសថៃនិងកំពុងរីកដុះដាលថែមទៀតផងបន្ថែមពីនោះអំឡុងពេលក្រុមហ៊ុននានាកំពុងជួបវិបត្តិហិរញ្ញវត្ថុដោយសារជំងឺរាតត្បាត COVID-19 ប៉ុន្តែក្រុមហ៊ុន Sun Siri នៅតែបន្តរីកសុសសាយក្រោមការគ្រប់គ្រងរបស់មហាសេដ្ឋីអចលនទ្រព្យរូបនេះក្រោយមកលោកបានកាន់តំណែងជាប្រធាននិងជា CEO ប្រចាំក្រុមហ៊ុនដែលមានតម្លៃប្រហែល880,000,000 ដុល្លារមុនពេលចុះចេញពីតំណែងនៅក្នុងខែមេសាដោយងាកមកប្រឡូកនៅក្នុងឆាកនយោបាយនិងចូលរួមជាមួយនឹងគណៈបកភឿថៃចូលជាសមាជិកបកភឿថៃមិនបានប្រមាណផងលោកត្រូវបានតែងតាំងជាបេក្ខភាពនាយករដ្ឋមន្ត្រីម្នាក់ប្រចាំបកនាថ្ងៃទី5ខែមេសាឆ្នាំ2023ខណៈកន្លងមកលោកត្រូវបានគេស្គាល់ថាជាអ្នកគ្រប់គ្រងអតីតនាយករដ្ឋមន្ត្រីថៃថាក់ស៊ីនស៊ីមត្រាមួយរូបផងដែរនៅក្នុងបទសម្ភាសន៍ជាមួយនឹងសារព័ត៌មាន VOA លោកស្រីថាបាននិយាយថាមូលហេតុដែលទីងលោកឲ្យចូលក្នុងឆាកនយោបាយគឺដោយសារលោកមើលឃើញពីស្ថានភាពនៅក្នុងប្រទេសនិងចង់ជួយស្ដារប្រទេសឲ្យមានស្ថិរភាពឡើងវិញជំរាបជូនបន្ថែមទៀតថាអំឡុងពេលឃោសនារោគសន្លឹកឆ្នោតនាយករដ្ឋមន្ត្រីថៃរូបនេះបានប្រកាសគាំទ្រដល់ការថែរក្សាបរិស្ថានគាំទ្រសិទ្ធិមនុស្សស្រឡាញ់ភេទដូចគ្នានិងប្រព័ន្ធចាយលុយតាម Digital ហើយដែលមានការគាំទ្រពីគណៈបព្វភឿថៃលោកសន្យាថានឹងជួយស្ដារសេដ្ឋកិច្ចប្រទេសថៃឲ្យកាន់តែរីកចម្រើនជាងមុនថែមទៀត Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទុនផ្ដើមសបៃជាមួយរសជាតិនិងគុណភាព